បាទសួស្តីបងប្អូនបាទមិញថតមួយសារហើយតែក្មួយតែមកដាច់វីដេអូហ្នឹងហើយបងប្អូនបាទហើយអញ្ចឹងប្រៀបវាយើងបលែងវិញមានអាកាសជន់នេះល្អបងប្អូនណាបាទបាទមានមេជីវិតល្អល្អអញ្ចឹងទៅហើយមន់តឿពណ៌សនេះបងប្អូនណាបាទស្អាតស្អាតបងប្អូនបាទมันធំទេបងប្អូនណាឃើញមានធំអញ្ចឹងតែមិនសូវធំបានទេបងប្អូនបាទបាទវាយច្រើនជ្រុលហើយ9ខាំអីចឹងបាទបាទឲ្យធំជាងហ្នឹងទៀតវាមិនធំទេហើយវាតឿអញ្ចឹងហើយវាធ្លាក់តឿដូចនេះនេះរោប៉ងទៀតហើយបងប្អូនបាទរោប៉ងទៀតហើយហើយតម្លៃថ្លៃថ្នោប្រៀបងោកទៀតបងប្អូនណាបាទមានប្រមាណគូដែរដែលវាយចេញបងប្អូនបាទស្រឡាញ់អាចតកតមកបានហើយខ្ញុំមកចេះតវាយចេញវាយចេញតែប្រៀបតែមិនល្អទេបងប្អូនណាបាទស្រឡាញ់គូណាខ្ញុំវាយចេញគូហ្នឹងហើយមិនចេះតវាយចេញប្រៀបតែខូចខាតអីទេអត់ទេបងប្អូនណាបាទអត់ទេគឺវាយចេញប្រៀបដែរល្អល្អសួរទុកឲ្យបងប្អូនយកទៅយកទៅចិញ្ចឹមទៅគឺរៀងល្ងឹតតិចបងប្អូនខ្ញុំបើកផ្លាស់ផងដេញមន់តិចនេះស្អាតស្អាតណាបងប្អូននេះគីឡូអឹមអឹមបាទអាសាដល់បងប្អូនណាបាទអានេះមកចាប់លាក់បងប្អូនមកក្រិចអសរណានេះនេះនេះក្រុមកម្មចតានេះនៅទៅណាបាទនេះនេះមកនេះបងប្អូននេះបាទមកក្រិចអឺឃើញសម្រាមច្រើនបងប្អូនណាបាទនៅមុខផ្ទះវាខ្យល់អីភ្លៀងមកជ្រងច្រវាងនៅគៀនផ្ទះអញ្ចឹងបងប្អូនណាបាទមានណាសម្រាមចេះអត់ទេភ្នក់នៅទៅនឹងដែរហើយឃើញនេះធំមកបងប្អូនបាទឥឡូវវាចេញពណ៌ដាច់ស្អាតហើយបាទពណ៌ដាងអឺដាង Tiger បងប្អូនពណ៌ Tiger សុបឡាបងប្អូនណាបាទ Tiger អាហ្នឹងក៏ Tiger ដែរបងប្អូនណាបាទគ្រាន់តែ Tiger សុបឡាមួយ Tiger ខ្មៅមួយ Tiger ពណ៌សមកនឹងដេញប្រៀបលោតហ្នឹងហើយបងប្អូនអឺអញ្ចឹងមកគូនេះក៏រពងទៀតដែរបាទកូនវាធំធំហើយឥឡូវបាទហើយពូជនេះគឺសបុកនឹងត្រង់ខ្ញុំទិញនឹងគឺមន់ក្រងវិញបងប្អូនណាបាទបាទខ្ញុំទិញមកត្រង់បាទខ្ញុំប្រលាក់តែប្រៀបសាច់ទាំងអស់បងប្អូនសុបឡាបោះសុបឡាតែខ្លះវាបាន7ខាំខ្លះបាន8ខាំនិយាយរមទៅហើយឥឡូវពូក៏ថាបាន8ខាំហើយអាឈ្មោះឡែប្រៀបមន់មិនមែនប្រៀបមន់ទេបងប្អូនណាបាទតែគាត់ខ្លះខ្លួនខ្លីខ្លះខ្លួនវែងប្រៀបនោះវាអាស្រ័យលើការប្រកាត់ដែរបងប្អូនណាបាទអាស្រ័យលើការប្រកាត់ដែរមន់តឿបងប្អូនតាក់តងមកបានបងប្អូនណាបាទមានច្រើនបាទគ្រាន់តែវាក់វាក់អាតូចតូចហ្នឹងអត់សូវមានអត់សូវមានញីទេមានតែឈ្មោលជប់ហ្នឹងជប់ហ្នឹងមើលប្រហែលជាមើលមន់ហ្នឹងមួយនោះមន់ហ្នឹងបងប្អូននេះនេះអាតូចនេះមានដៃគូវាបងប្អូនតែបាត់អស់មកគ្រាប់សរសៃបាត់មែនទេតែបាត់មានតែគេចាប់អានោះផ្ទះម៉ាយខ្ញុំទេបងប្អូននេះរោងច្បាំងបងខ្ញុំនេះទៅមកឡុកហ្នឹងសិតតែផ្ទះបងប្អូនខ្ញុំទេតែមានតែ3ផ្ទះទេមកទួលបងប្អូនហឺហ្នឹងមិញថតបានបន្តិចដែរបងប្អូនតែដាច់វីដេអូវិញក្មួយតេមករកកូនអ្នកធ្វើការនឹងពេញបងប្អូនបាទនេះស្អាតដែរបងប្អូនណានេះស្អាតហើយនេះខ្ទុយធំអានឹងដឹងអាណានៃបងប្អូនទៅអត់បានដាក់អូអានឹងគូវាគូវានោះនោះគូវាចិត្តមន់គូវាខ្ទុយនោះនោះរត់នោះហ្នឹងហើយហ្នឹងចិត្តមន់ហ្នឹងបាទនេះកងោកនេះបងប្អូនណាបាទឆ្លាញ់វាយចេញបានជាមួយអាខ្ទុយធំមិញនេះនេះវាស្អាតបងប្អូនពណ៌ស្អាត
ហ្នឹងហើយគូវាណាខ្ទួយធំកាលនេះកូនណាខ្ទួយធំបាទអកងោប្រហែលជាវាយចេញមកគូពីគូបងប្អូនណាបាទវាយចេញមកគូពីគូបាទវាយចេញហើយខ្ញុំយកលុយហ្នឹងទៅសងលុយពូបងប្អូនណាបាទប្រាប់ឲ្យថ្លង់ទៅគឺព្រៀមគាត់តម្លាក់ឲ្យចំបាទតម្លាក់ឲ្យចំតែខ្ញុំទិញគាត់ចឹងបងប្អូនណាបាទមិននេះអីទេបាទអត់លាក់បាំងបងប្អូននេះជឿលាក់បាំងបងប្អូនបាទវាគ្មានអីជាអាកបាំងនៅលើលោកនេះបងប្អូនណាបាទនិយាយទៅគាត់តម្លាក់ឲ្យខ្ញុំមើលដូចជា2គូ3គូគាត់ឲ្យមួយគូនិងតម្លាក់មកឲ្យ2គូបាទបានកូនមកនៅដែរយើងលក់ទៅឲ្យលុយគាត់ទៅចឹងបងប្អូនបាទនេះគាត់ជួយយើងបាទទឹកចិត្តរបស់គាត់បាទហើយលោកគ្រូប៉ែតនោះក៏តម្លាក់ឲ្យពីគូដែរពីគូតម្លាក់ប្រៀបងោកមកទៀតបាទប្រៀបងោកឲ្យមុនចេញទៅភាសាមិញចេញទៅ4គូបាទអញ្ចឹងនៅសល់3គូទេ3គូនោះតឹងតើប្រៀបងោកទាំងអស់វា7គូវាទៅ3 4គូសល់3គូ3គូហ្នឹងសល់មេបា2គូមកគូទៀតគឺប្រៀបងោកញីបងប្អូនណាបាទញីទាំងអស់នោះបាទញីទេនេះបាទញីបងប្អូនហើយអញ្ចឹងលោកគ្រូក៏គាត់តម្លាក់ឲ្យខ្ញុំដែរបងប្អូនណាបាទតម្លាក់ឲ្យខ្ញុំចំយកកូនយកឲ្យដែរមន់ក្រងនឹងម៉ូឌីណាបងប្អូនណាបាទហើយប្រៀបងោកប្រៀបអីទៀតបាទរបស់គាត់ច្រើនដែរបងប្អូនហើយបងនៅខាងពងធំបាទមានបងមានពូបងប្អូនណាបាទនៅខាងពងធំមាន2នាក់បាទក៏គាត់ជួយដែរបងប្អូនណាត្រង់ហ្នឹងបាទត្រង់ទាំងអីហ្នឹងប្រៀបអីហ្នឹងក៏គាត់តម្លាក់មកឲ្យដែរបាទម៉ូឌីនខ្លាយហ្នឹងបងប្អូនបាទគាត់តម្លាក់ឲ្យចំឲ្យអីចឹងទៅពីមុនពីសកម្មភាពពីមុនដូចខ្ញុំចំច្រើនបងប្អូនណាបាទមានច្រើនគឺប្រៀបមន់ហ្នឹងឯងបាទបាទហ្នឹងឯងបងប្អូននិយាយតទៀតមិញឆ្កែរត់មកច្រើនពេកនៅខាងក្រោយផ្ទះហ្នឹងឆ្កែខ្ញុំអត់អីទេនេះវាអាចាអាចាឈ្មោះអាចាបងប្អូនហើយឡងតឿដូចបាល់ខ្លួនអូឆ្កែនេះវាឈឺបងប្អូនឈឺមកសាឡើងចង់ងាប់ឯងបងប្អូនគឺខ្ញុំដាក់គេប្រាប់ថាបងខ្ញុំគាត់ប្រាប់ថាដាក់តម៉ងតម៉ៃជាមួយស្ករសបុកវាទៅបងប្អូនទៅជ្រក់វាទៅជាមែនបងប្អូនដាក់ទៅមកយប់ជាមែនជាខ្ញុំហាយក្តៅហ្នឹងបងប្អូនដាក់ប៉ារ៉ាអីផង3 4គ្រាប់អត់ជាបងប្អូនណាបាទទៅជ្រក់ម្ដង2គ្រាប់2គ្រាប់អត់ជាទេតែពេលដាក់ថ្នាំតម៉ងតម៉ៃហ្នឹងបងប្អូនបាទដើមតម៉ងតម៉ៃហ៎បុកជាមួយស្ករសទៅជាមែនចុះណាជួយជួយរឿងកោតរឿង slot រឿងកាចមិនដូចគ្នាពីរហ្នឹងបងប្អូនណាបាទ slot ក្នុងកាចក្នុងហ្នឹងណាចាណាអីទេខំអីទេទៅអស់បងប្អូនព្រាបតែព្រាបនឹងហៅបានទេបងប្អូនណាបាទហៅបានទេមិនជាបញ្ហាទេមកបងប្អូនមកណាបាទអឺខ្លះចង់ស៊ីនឹងដៃទៀតក៏បានដែរបងប្អូនណាបាទតែខ្ញុំខ្ជិលចុះទៅអ
ហ្នឹងបងប្អូនអញ្ចឹងអត់មាននិយាយច្រើនទេហើយព្រៀបមន់ពណ៌សនេះមិនទាន់បានពូជទេបងប្អូនអើយបាទតើបានពូជទេតើបានមកគូឡើយបានទៅបានព្រៀបប្រងោករឿងច្រើនដែរបងប្អូនណាបាទនៅក្នុងខ្លះបងប្អូនបាទនេះគូមិនគូវាទេដើមនេះមិនគូវាទេគូវាតែត្រូវវាយចាញ់ហ្នឹងគឺមើលមានស្លាប់ដាច់នេះមួយមានស្លាប់ដាច់ស្លាប់វាសមជាងអត់ជាងនេះនេះតែដឹងគូវាមួយណាខ្ញុំនឹងដាក់កងជើងនេះតែដាក់មួយជើងនេះតែអាបងក៏ដាក់បងក៏ដាក់នេះនេះបងប្អូននេះខ្ទួយធំនេះបាទខ្ទួយធំដើមមកចិត្តមន់ក្រងណាបាទទួលមុខគ្នាហ្នឹងនេះនេះនេះបងប្អូននេះនេះមកក្របហើយខាងនោះមកក្របឯណាមិញនោះមកចិត្តប្រៀបងោកសុបឡានោះបាទនោះខ្ទួយវាមាន3ពណ៌2ពណ៌ពណ៌សពណ៌ខ្មៅនោះហ្នឹងហើយបងប្អូនហ្នឹងហើយហើយកកវាក្បាត់កទៀតហ្នឹងហ្នឹងហើយវាយចាញ់បានបងប្អូនណាបាទហើយមន់ទឿមន់អីក៏មានដែរបងប្អូនហ្នឹងហើយស្រឡាញ់អាចចរចាគ្នាបាទឆាតតាម Telegram មកបងប្អូនមកទិញបាត់ប្រកាសចឹងណាបាទបាទអរគុណច្រើនបងប្អូនវីដេអូមានតែប៉ុណ្្នឹង